ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះគិរីជានិស្សិតហាការនៅប្រទេសអ៊ីស្រាអែលអឺសំថ្ងៃនេះខ្ញុំមកចែករំលែកទាក់ទងនឹងការរៀបចំប្រព័ន្ធទឹកក៏ដូចជាការដំណាក់ដាំដំណាំស្ពៃស្លាប់នៅប្រទេសអ៊ីស្រាអែលអឺការដាំរបស់គេលក្ខណៈខុសអឺនៅពីខ្មែរយើងអាចមកជាស្ដែងបានគេដាំជូរបែបនេះគឺត្រង់មែនទែនអឺដាំត្រង់នេះការពិតគេដាំម៉ាស៊ីនមិនមែនដាំដៃទេក៏ប្រើមនុស្សជុះផងដែរនៅពេលដែលវាមានចន្លោះក៏ដូចជាវាមានខូចហ្នឹង តែគេជុះនៅពេលដែលដាំភ្លាមភ្លាមតែម្ដងហើយសម្រាប់ដំណាំសាឡាត់នៅទីនេះគេរៀបចំប្រព័ន្ធទឹកខុសពីស្រុកយើងនៅពេលដែលគេដាំភ្លាមគេប្រើប្រភេទអាស្តាចពីលើនេះបែបនេះស្តាចពីលើនេះរយៈពេលមួយសប្តាហ៍បានគេចាប់ផ្ដើមរៀបចំប្រព័ន្ធទឹកនៅខាងក្រោមនេះអឺប្រព័ន្ធទឹកខាងក្រោមនេះគេប្រើជាមួយនឹងទឹកហើយនឹងជីផងដែរនៅពេលដែលស្រោចហ្នឹងហើយសម្រាប់ការស្រោចរបស់គេបច្ចេកវិទ្យារបស់គេទំនើបខ្លាំងមែនទែនគេស្រោចគេគ្រាន់តែប្រើតាមទូរស័ព្ទទេគឺវាស្រោចដោយ auto តែម្ដងគេចង់ស្រោចមួយណាគឺបានមួយហ្នឹងហើយសម្រាប់សាឡានេះគឺបានរយៈពេលមួយសប្តាហ៍ហើយបានពួកខ្ញុំចាប់ដើមរៀបចំប្រព័ន្ធទឹកដល់នេះគឺយើងមកយើងចេះរៀបចំប្រព័ន្ធទឹកដោយខ្លួនឯងតែអឺយើងពិបាកថងថាអត់ចេះដឹងថាគេប្រើប៉ុន្មានម៉ោងក៏ដូចជាប្រើពេលណាខ្លះទេខ្ញុំអត់ដឹងទេដោយសារតែគេប្រើពេលច្រើនគេប្រើពេលយប់ឥឡូវយើងមកមើលមិត្តភក្តិរបស់ខ្ញុំកំពុងតែរៀបចំប្រព័ន្ធទឹកនេះគឺជាពីបកកជំនាញតប្រព័ន្ធទឹកនេះអានេះយើងពេលយើងតអាខោមនេះយើងដោះឥឡូវចេញឥឡូវនេះគេអត់ប្រើតទៀតគេប្រើតែខោមឯងហើយដល់នេះកាយនេះស្រួលស្រួលទេយកតលុយទៅតទៅយោយោនេះភាគច្រើនគេប្រើអាយោខ្មៅនេះគឺប្រើបានច្រើនដងមែនហើយវីដេអូរបស់ខ្ញុំក៏មានតែប៉ុណ្្នឹងដែរ bye bye.